ួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកចំអិនមុខម្ហូបបែបហុយហុយម្ដងនោះគឺចំហុយគ្រឿងសមុទ្រចម្រុះបងប្អូនអាចជ្រើសរើសគ្រឿងសមុទ្រទៅតាមចំណង់ចំណូលចិត្តហើយចំពោះខ្ញុំថ្ងៃនេះខ្ញុំបានជ្រើសរើសគ្រឿងសមុទ្រចំនួនប្រមាណមុខដើម្បីមកចំអិនជូនបងប្អូនទាំងអស់គ្នាទស្សនាអញ្ចឹងចង់ដឹងថាម្ហូបហុយហុយនេះគេចំអិនបែបណាតោះទៅធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាដំបូងខ្ញុំចាក់ប្រេងអូលីវចូលបើសិនជាបងប្អូនមិនមានប្រេងអូលីវនៅផ្ទះបងប្អូនក៏អាចប្រើប្រេងឆាជំនួសបានដែរបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងខ្ទឹមបារាំងហើយចំពោះខ្ទឹមបារាំងខ្ញុំហាន់ជាដុំតូចៗបែបនេះនៅពេលដែលយើងកូរច្របល់ខ្ទឹមបារាំងឲ្យរាងក្លិនឈ្ងុយបន្តិចហើយខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសហើយយើងធ្វើការកូរច្របល់បន្ថែមទៀតមករហូតដល់ឡើងក្លិនឈ្ងុយបន្តិចខ្ញុំក៏បន្ថែមជាមួយនឹងប៉េងប៉ោះហើយចំពោះប៉េងប៉ោះយើងប្រើប៉េងប៉ោះទុំហើយយើងហាន់ជាចំណិតតូចៗល្អិតៗបែបនេះមកហើយយើងធ្វើការកូរច្របល់ចូលគ្នាឲ្យសព្វគ្រឿងនិងមានក្លិនឈ្ងុយល្អបន្តិចមកទើបយើងបន្ថែមជាមួយនឹងម្ទេសហុយហើយចំពោះម្ទេសនេះបងប្អូនក៏អាចដាក់ទៅតាមចំណង់ចំណូលចិត្តហើយបើបន្តជាបងប្អូនចង់ប្រើម្ទេសស្រស់ក៏បងប្អូនអាចប្រើបានដូចគ្នាន ៅពេលដែលយើងដាក់ម្ទេសហើយយើងកូរគ្រឿងយើងឲ្យចូលគ្នាល្អមករួចហើយយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមដែលយើងហាន់ល្អិតៗបែបនេះនិងជីបន្សុយហើយជីបន្សុយនេះយើងក៏ហាន់ល្អិតៗបែបនេះដូចគ្នារួចហើយធ្វើការកូរច្របល់ម្ដងទៀតនៅពេលដែលសព្វហើយខ្ញុំបន្ថែមជាមួយនឹងម្រេចក្រប់បន្ថែមទៀតយើងធ្វើការកូរច្របល់ចុះឡើងរហូតដល់គ្រឿងរបស់យើងរាងឆ្អិនបន្តិចហើយឈ្ងុយបានល្អទើបខ្ញុំចាប់ផ្ដើមបន្ថែមគ្រឿងសមុទ្រចូលដំបូងខ្ញុំដាក់បង្គាយើងដាក់បង្គារួចហើយយើងកូរតិចៗអញ្ចឹងមកហើយយើងបន្ថែមជាមួយនឹងលីហូលហើយនឹងខ្យងប៉ារ៉ាចូលបើសិនជាបងប្អូនមានក្រុមបងប្អូនអាចដាក់ក្រុមដើម្បីបន្ថែមរសជាតិពីលើនេះបាននៅពេលដែលយើងដាក់លីហូលនិងខ្យងប៉ារ៉ាចូលហើយខ្ញុំធ្វើការកូរច្របល់ចូលគ្នាឲ្យសព្វរួចហើយបន្ថែមជាមួយនឹងត្រីហើយត្រីថ្ងៃនេះខ្ញុំប្រើត្រីចាបមាសមួយក្បាលយើងភ្លែសយកតែសាច់បែបនេះយើងកាត់ដុំៗមកដើម្បីដាក់បង្កើនរសជាតិនៅក្នុងមុខម្ហូបរបស់យើងឲ្យកាន់តែមានរសជាតិឆ្ងាញ់បន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងមឹកនៅពេលដែលដាក់គ្រឿងសមុទ្រអស់ហើយខ្ញុំចាប់ផ្ដើមរោយម្រេចនិងស្ករសរួចហើយបន្ថែមជាមួយនឹងទឹកស៊ុបចំពោះទឹកស៊ុបនេះយើងចាំបាច់ត្រូវប្រើបងប្អូនដោយសារមុខម្ហូបមួយមុខនេះយើងអត់ប្រើគ្រឿងផ្សេងផ្សេងទេអញ្ចឹងយើងយកទឹកស៊ុបនឹងធ្វើជាជាតិនៅក្នុងការចំហុយគ្រឿងសមុទ្រចម្រុះនេះតែម្ដងនៅពេលដែលយើងដាក់ទឹកស៊ុបរួចហើយយើងក៏កូរច្របល់ឲ្យរៀងសព្វបន្តិចមកហើយចាប់ផ្ដើមបលិចសាច់ត្រីនិងខ្យងដែលវាក្រឆ្អិនហ្នឹងទៅខាងក្រៅមកបងប្អូនរួចហើយយើងទុកឲ្យពុះបែបនេះរហូតដល់ឆ្អិនបានល្អរួចហើយខ្ញុំបន្ថែមជាមួយនឹងម្រះព្រៅបន្ថែមទៀតយើងដាក់ឲ្យម្រះព្រៅនឹងចេញក្លិនឈ្ងុយនិងឆ្អិនបន្តិចមកគឺជាការស្រេចឃើញថាមុខម្ហូបហុយហុយមួយមុខនេះគឺឆ្អិនហើយបងប្អូន
ngay sruol mên tên bong bôn nô knong ka chmân hai chmpu krueng sam ko mien tik tuoch phong dae ruoch chiet veng ko chngang chang hai bong bôn ko aich sa labong chmân tam vithi ngay ngay mok nei dae Bosan chi bong bôn mien chmngol nô knong ka chmân robos khnyom rư ko mien kalaing na dae mên yol bong bôn ko aich comment nô khang kraom rư ko inbox mo knong page nham robos khnyom tae mdaong dambei totua ban nô poromien banthaem okun bong bôn chompuoh ka tam dan tosana nô mok mhoap muoy mok ni bong bôn komplet chuoy laich nang sia chompuoh mok mhoap muoy mok ni dambei totua ban nô mok mhoap thmey thmey banthaem tiet